ngày nay cứ máu chả đau nữa mà phải con bố máu của man đẹp đây máu pi lán pi lán cái chiếc máy chiếc tai chỉ bằng man đẹp đây phải đọc nhẹ chiêng và bài phai chụp ram đọc và nó cũng cất tha cao hơn một căn song việt của quân luôn vinh lực điện bằng man của quân luôn สรุปงอบาดอดได้สรุปมาสําหรับบัดมุกมาระยะคมให้มาวิ่งเนี่ย4ประกวดเลือกนี้บาด3ดองประลองบัดลัตภาจังนะครับได้ลูกลัตภาที่1ชนะที่2สมาที่3ชนะบาดที่4นี้จังเรียกครบគ្នា4นะบาดสมาสนะจังลูกที่ลัตภาที่มันลูกโจมี4มีเตาครบเครื่องเวทั้งอ๋อบาดได้ลูกจังจังแม่เต้มันจ้องจังเด้มันก็เวียดอมมีครุบวีให้บ่าบ่ามีชนะมีจังมีสมาร์ทบ่า4ខ្ញុំตามจําที่1การประกวดลูกที่1ลูกครูตัวตัวบ้านการควบคุมครั้งแม่นแต่บ่าบ่าแต่สําหรับการมาประกวดลูกที่2នៅ KK ឯងនេះផ្ទាល់បាទ81កីឡាករហ្វីលីពីនយើងធ្លាក់មកវិញបន្តិចបាទប៉ុន្តែតាមចាំការប្រកួតលើកទី3នៅកំពង់ឆ្នាំងឆ្នាំងបាទនឹងដាក់មកជើងកញ្ចឹងកហ្នឹងគឺគេថាបើអ្នកចង់បានធីមកូនតាប៉ាស្មេកនេះគេថាតទុកបានជើងកញ្ចឹងកនេះបាទអាហ្នឹងគេថាលោកគ្រូចាប់ដើមមកវិញហើយបាទបាទបាទឥឡូវការប្រកួតទី4នេះលោកគ្រូគិតថានឹងធ្វើយ៉ាងណាសម្រាប់បងប្អូនអ្នកគាំទ្រធ្វើយ៉ាងណាបាយធម្មតាធម្មតាបាទបាទកំលៀតដល់ពីការប្រកួតចាស់មកទល់ពេលនេះប្រហែលខែលោកគ្រូមួយខែជាងហើយបាទការត្រៀមខ្លួនមិនប្រៀបធៀបជាមួយនឹងការប្រកួត3នៅកន្លងមកលោកគ្រូព្រៀមប្រៀបធៀបថាត្រៀមខ្លួនបានកម្រិតណាលោកគ្រូត្រៀមខ្លួនដែរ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 ចិត្តលោកគ្រូដៃគូលោកគ្រូមិនដែរលោកគ្រូលឹកនេះពេញសាច់ងំដល់ហើយបាទវាគេកំឡុងជាងយើងអាយុ21ឆ្នាំបាទបាទអត់អីទេកុំឲ្យតែដូចកីឡាករហ្វីលីពីនមកលោកគ្រូបាទអេវាយើងមើលមិនឃើញទេកីឡាករមកក្បាច់ម្នាក់អញ្ចឹងបាទតែ plot sheet យើងតែ plot sheet គេអញ្ចឹងមកក្បាច់ម្នាក់ទេបាទសំខាន់គឺខ្លាចចាញ់ស៊ូគេគេមកខ្លាំងតើឲ្យយើងចាស់បាទតែស៊ូមិនបាច់លោកគ្រូគិតទៅទល់ពីនេះស៊ូដូចប្រាប់ជ្រាបប្រាប់ខ្ញុំដាល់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 បាទដូចអត់ឡើងអត់ចុះសោះប្រឹងហាត់ប៉ុណ្ណាក៏នៅកម្លាំងទៅប៉ុណ្ណឹងវាដូចយើងពីក្មេងបាទបាទពីក្មេងយើងប្រឹងហាត់ទៅស៊ូវាចេះតែកើនអានេះដូចដាល់ដាល់ដាល់បាទពីទូទៅការប្រកួតលោកគ្រូថាស៊ូលោកគ្រូចាប់ដើមស្ាក់នឹងទឹកទីម៉ានដែរទឹកទី2ទី3ហ្នឹងឯងបាទលោកគ្រូគិតថា3ប្រកួតប្រឡងមកលោកគ្រូចាញ់អស់ពីអ្វីលោកគ្រូចាំចាញ់ហើយនៅក៏កម្លាំងយើងអត់សូវមានអត់ទាន់ចាញ់អស់នៅអីគេដែលគ្រូចង់ចាញ់បន្ថែមទៀតចាញ់តែអាវុធដែលយើងប្រកែប្រកែអាវុធដែលយើងខ្លាំងអញ្ចឹងណាបាទយើងចាញ់មិនអស់បើយើងអត់សូវមានកម្លាំងផងបាទបាទចាការប្រកួតនៅកំពង់ឆ្នាំងអាមួយជើងអញ្ចឹងក៏លោកគ្រូអាចស្បាច់លោកគ្រូដែលចង់ចាញ់ហើយលោកគ្រូអាហ្នឹងគឺស្បាច់ទៅបាទហ្នឹងគឺស្បាច់ពិសេសរបស់ខ្ញុំបាទខានតតយូរហើយមិនខៃឆានទៀតបាទឥឡូវមករយៈក្រោយឃើញដូចជាសិលគ្រូដូចអត់សូវឃើញវាយតាខ្ញុំខ្ញុំអត់ឲ្យវាយព្រោះខ្ញុំអត់បានប្រហាត់វាអញ្ចឹងវាអត់សូវប្រឹងទេបាទដល់អញ្ចឹងទៅគឺសូវវាយធ្លាក់ដំបងរបស់អស់ដល់អញ្ចឹងទៅយើងឡើយប្រឹងហាត់ខ្លួនឯងប្រហាត់ខ្លួនឯងទៅបាទប៉ុន្តែសប្តាហ៍មុននេះឈ្នះឈ្នះទាំង3ទេបាទក្នុងបន្ទុកឥឡូវកូនសិស្សប្រហែលអីគ្រូ28នាក់ហើយបើអ្នកគិតថាអាចតែចេញវាយតាមប៉ុស្អីប្រហែលអ្នកដែរបងអាចចេញវាយតាមប៉ុស្ស្ថានីយ៍ប៉ុស្គាត់ស្នើសុំតែថាខ្ញុំអត់ទាន់ឲ្យមកព្រោះខ្ញុំឡើយហាត់ខ្លួនឯងផងទៅអត់បានមើលវាទៅដែរលោកគិតថាការផ្ទេរទីតាំងពីកន្លែងចាស់មកមកកន្លែងទីតាំងថ្មីដែរយ៉ាងស្រួលជាងមុនព្រោះអីកលាករយ៉ាងខ្ជិលក្នុងតាមប្រកាសទៅក៏មិនដែរបងខ្ជិលកន្លែងស្រួលទៅខ្ជិលបើគឺខ្ជិលបើនៅក្លឹបចាស់នោះខ្ញុំគ្រប់គ្រងបានទាំងអស់នៅនេះវាដើរយើងចាប់អាមួយចែកអាមួយចាប់អាមួយចែកមួយពិបាកវាច្រើនគ្នាពេកបាទចិត្តគ្រូមានវិធានការឬក៏វិធីសាស្ត្រអីក្នុងការបង្រឹងកលាករឲ្យថាឡើងវិញទៅគ្រូបង្រឹងដល់ខ្ញុំឥឡូវកំពុងទៅពិបាករឿងទីតាំងព្រោះអាណត្តិដល់ខែគេខែក្រោយនេះឯងអាណត្តិយើងត្រូវទៅចែកទៀតហើយអូបាទចិត្តបើរើអាកន្លែងថ្មីនេះទៅណាវិញអត់ដឹងទៅខាងណាអត់ទាន់ដឹងវាពងពិបាកអាចនោះហ្នឹងទីសម្រាប់អ្នកត្រូវត្រង់អីហ្នឹងអ្នកត្រូវត្រង់ខ្ញុំឲ្យច្បល់ក៏អត់តន់បញ្ជូនច្បល់វិញផងបាទអញ្ចឹងលោកគ្រូដែលគាត់ថាចង់មកនៅពេញក្បែរក្បែរសាវៀនអីស្រាប់អីបងអត់ចង់អត់ចង់មកទេព្រោះគេមានគេហើយអញ្ចឹងអត់ចង់ថាចំណាយព្រៀតឡើយយោគ្រូចង់ថាអាអ្នកដែលជួយយើងរាល់ថ្ងៃហ្នឹងបើសិនតែគាត់ជួយឲ្យមកនៅខាងពេញវិញមិនដែរ
อันนั้นสักเลือกเกณฑ์เอาทองเกณฑ์ทางเมาเมาหน่อยบ่งบ่าตาแล้วลูกครูทำเมาติดตั้งทำไมดึกกระดาษน้องเจ้าครูเอกลักษณ์ก็จะตรงตรงตาเป็นเจ้าลูกครูว่าลูกครูทำเป็นจังโดติดตั้งทำไมมือเทียนลูกครูจังมีแรงขนาดแปดนาวไปอยู่ตื้อข้างกบัดกรองไอ้จังนะบ่าเป็นเมื่อการเทศบอสดไอ้จังนะให้นำมือติดเทปตะลีจังรัวกลายจังนั่นนี่กลายนี่จะอีดกลายจะอีดเอาไงนี่ແລະຊ່ວຍຊະນະກະສອງຄົນໃສ່ກະບໍ່ມີອີ່ຈຸນເປ80%ແຕ່ຈຸນເຈັດເລື້ອ80%ເພິ່ນໄດ້ກໍາລັງຈັດອ້າຍເຕີເລີ80 100%ເພິ່ນໄດ້ແຟນຈຸນຕົງຄື100%ແຟນແຟນອໍຄຸນລູກເກົ່າຈຸນເປ80%ສໍາລັບກ້າຄົນໃສ່ນີ້ຈຸນເປ80%